បាតសោមជម្រៀបសួរខ្ញុំបាទសូមណែនាំអតីតជននៅផ្ទះវិឡាកូនកាត់សម្រាប់លក់ដែលស្ថិតនៅក្នុងបូរីគ្រីស្តាល់ក្រុងតាក់ម៉ៅ បាទហើយដែលទីតាំងផ្ទះវិឡាកូនកាត់សម្រាប់លោកយើងគឺស្ថិតនៅនឹងផ្លូវ A6 ផ្ទះលេខ22ភូមិប្រែសំរោងសង្កាត់ទឹកខ្មៅក្រុងទឹកខ្មៅខេត្តកណ្ដាលហើយបើយើងនិយាយអំពីផ្លូវនៅមុខផ្ទះវិឡាកូនកាត់វិញគឺមានផ្លូវបេតុងស្អាតទំហំ6ម៉ែត្រហើយសាលខាងមុខផ្ទះនេះដូចអធិជនបានឃើញចឹងគឺនៅសាល5ម៉ែត្រហើយបើយើងនិយាយអំពីទំហំសាច់ដីវិញគឺមានទំហំ អត់តត់6ម៉ែត្រ .2 គុណនឹងមិនដោយ16ម៉ែត្រហើយទំហំនៃផ្ទះគឺមានទំហំ5ម៉ែត្រ .2 គុណនឹងមិនដោយ8ម៉ែត្រស ਾਲ ចំងនៃផ្ទះដែលខ្ញុំបានដើរនេះគឺនៅស ਾਲ ចំងអ្នកជិតជាមួយអ្នកជិតខាងគឺនៅស ਾਲ 0.8ម៉ែត្រទៀតហើយចំពោះឯផ្ទះវិឡាកូនកាត់យើងវិញគឺមានកំពួរ1ជាន់ បាទបន្ទាប់មកទៀតយើងមកមើលនៅអត្តធិបតេយ្យនៅខាងក្នុងផ្ទះនេះគឺជាអត្តធិបតេយ្យនៅខាងក្នុងផ្ទះនៃកម្លាំងតូទួភ្នียวចម្ពោះផ្ដតីគឺមានកម្លាំងតូទួភ្នียวមានបន្ទប់ទឹកមួយនិងមានផ្ទះបាយនៅខាងក្រោយនៃផ្ទះផងដែរហើយចម្ពោះប្រព័ន្ធភ្លើងវិញគឺម្ចាស់ផ្ទះគាត់ប្រើប្រព័ន្ធភ្លើង32អំពែគាត់តចូលថ្មីខ្លួនឯងតែម្ដងហើយនេះគឺជាចម្ដាដែលយើងឡើងទៅជាន់ទី1ហើយចម្ពោះជាន់ទី1គឺមានពីរបន្ទប់គេងហើយនេះគឺជាអត្តធិបតេយ្យនៃ នៅខាងក្រោយផ្ទះនៅស ਾਲ 3ម៉ែត្រគឺជាផ្ទះគាត់ឆ្នៃធ្វើជាកន្លែងផ្ទះបាយហើយដូចអតិជនបានឃើញអញ្ចឹងផ្ទះបាយគាត់គឺធំទូលាយព្រោះនៅខាងក្រោយផ្ទះគឺមាន3ម៉ែត្រអាចបន្ទាប់មកទៀតយើងឡើងมาដល់ឲ្យជាន់ទី1ហើយចំពោះជាន់ទី1គឺមានបន្ទប់គេងពីរបន្ទប់ទឹកហើយនេះគឺជាបន្ទប់សមាជិកគូអាជីវកម្មបន្ទប់ទី1ដែលយើងនិយាយថាបន្ទប់ទូចாបន្ទប់នេះគឺមានទំហំប៉ុណ្ណឹងហើយមានបន្ទប់ទឹកក៏នៅក្នុងហ្នឹងផងដែរហើយបើយើងក alé ចមកមើលបន្ទប់ ដល់ទី2វិញយើងຫາថាបន្ទប់មេគ្រួសារបន្ទប់នេះមានសភាពធំជាងបន្ទប់ទី1បន្តិចហើយមាន យោមកផ្ទះនឹងមានបន្ទប់ទឹកនៅខាងក្នុងបន្ទប់នោះផងដែរហើយចំពោះបន្ទប់ទឹករមមានសភាពធំมันថាបន្ទប់ទឹកជាន់ទី1នៅបន្ទប់ទឹកជាន់ផ្ទាល់ដីគឺគឺធំទលាយដូចគ្នាផងដែរហើយនេះខ្ញុំថតអំពីយោនៅមកផ្ទះចំពោះយោនៅមកផ្ទះនេះគឺនៅស ਾਲ ទំហំយើងនិយាយអាម៉ូតគេធ្វើទលាយនេះវានៅស ਾਲ 72ម៉ែត្រហើយប្រកានដែរដែលខ្ញុំកំពុងតែឈរថត0.8ម៉ែត្រទៀតហើយចំពោះតា ៀបនៅមុខផ្ទះដោយអតិជនបានឃើញចឹងគឺមានប្រជាជនគាត់ចូលរួមនៅក្នុងបរិយាណហ្នឹងពេញតែម្ដងហើយចំពុះឲ្យផ្ទះលោកយើងគឺបាយមុខទៅទឹះខាងជើង។បាទហើយនេះគឺជាទដ្ឋភាពផ្លូវជាលេខ21ឬក៏យើងហៅថាផ្លូវទៅស្អាងក៏ធំហើយបាទអតិជនយើងមកពីខាងរងងមូលលោកតាម៉ៅមានលិខិតនៅខាងក្រោយរងងមូលលោកតាម៉ៅយើងជិះចេញពីរងងមូលលោកតាម៉ៅប្រហែលជា3គីឡូជាង។ អតិជនបានເຄີຍដាក់គេដាក់ថាបូររីគ្រីស្តាល់អតិជនបាត់ចូលមកហើយនៅតាមផ្លូវបាត់ចូលទៅដល់ផ្ទះវីឡាកូនកាត់ក្នុងបូររីគ្រីស្តាល់នោះអតិជនបានເຄີយចឹង ខាងបរិយគឺមានដ ாம் ដ ாம் ឈើមលបត្រជាហើយមានរងងមូលមានផ្ទះប្រជាជនក៏រស់នៅក្នុងបរិយហ្នឹងគឺច្រើននិយាយទៅក្នុងបរិយហ្នឹងគឺមានប្រជាជនក៏ចូលរស់នៅច្រើនហើយមានសួនច្បារសម្រាប់លំហែអីនៅក្នុងបរិយហ្នឹងក៏មានផងដែរហើយចំពោះការបត់ចុះពីផ្លូវជាតិលេខ21ដើម្បីទៅដល់ទីតាំងផ្ទះវិឡាកូនកាត់ហ្នឹងគឺចម្ងាយតែ500ម៉ែត្រតែប៉ុណ្ណោះគឺយើងមកដល់នៅផ្ទះវិឡាកូនកាត់ហើយ បាទបន្ទាប់មកទៀតខ្ញុំសូមនាំអារម្មណ៍អតិជនមើលពីលើផែនទីតែម្ដងចំណុចដាវពណ៌ក្រហមរូបផ្ទះខ្ញុំដាក់ថាផ្ទះលក់បុរិយ៍គ្រីស្តាល់នោះគឺជាទីតាំងនៃផ្ទះវិឡាកូនកាត់សម្រាប់លក់ក្នុងបុរិយ៍គ្រីស្តាល់ហើយអតិជនបានឃើញចឹងគឺយើងចុះពីផ្លូវជាលេខ 21ផ្លូវទៅស្អាងកោះធំគឺចម្ងាយតែ500ម៉ែត្រហើយបើយើងដឹកពីស្ពីនប្រៃសម្រោងឬក៏យើងហៅថាស្ពីនឆ្លងទិលេបាសាក់ហ្នឹងមកដល់ទីតាំងនៃផ្ទះវិឡាកូនកាប់សម្រាប់លក់គឺចម្ងាយតែ2គីឡូតែប៉ុណ្ណោះហើយបើយើងឡើងទៅដល់រងវងមូលលុកតាម៉ៅគឺចម្ងាយតែ3គីឡូជាងតែប៉ុណ្ណោះហើយបើយើងដឹកពីទីតាំងនៃផ្ទះទៅដល់ផ្សារតាខ្មៅចាស់គឺចម្ងាយតែ4គីឡូតែប៉ុណ្ណោះអញ្ចឹងហើយសម្រាប់អតិថិជនដែលមានដំណរកាចង់ទិញបានផ្ទះសម្រាប់នោះនៅឬ សម្រាប់វានយោបាយធ្វើអ្វីមួយអតិជនអាចអញ្ជើញមកមើលទីតាំងនេះបានព្រោះផ្ទះនេះនិយាយទៅម្ចាស់ផ្ទះគាត់លក់តម្លៃនេះគឺលក់តម្លៃក្រោមបរិយគេលក់ទៀតហើយមានការបងប្រាក់មានពីជ្រើសអតិជនចង់បងជាមួយនឹងបរិយក៏បានអតិជនចង់ទិញដាច់ក៏បានផងដែរអញ្ចឹងហើយសម្រាប់ពលរដ្ឋរំលឹកផ្សេងផ្សេងអតិជនអាចទំនាក់ទំនងមកក្រុមការងាររបស់យើងខ្ញុំបានឲ្យដេីរីរីបំផុតសូមអរគុណ